បាទតោះបងប្អូនឥឡូវយើងបន្តទៀតថ្ងៃនេះថ្ងៃមុនយើងរៀនដល់ក្បាលលិខិតហើយអញ្ចឹងថ្ងៃនេះយើងចូលដល់គេហៅថាមូលបត្របាទអញ្ចឹងមូលបត្របើសិនជាលិខិតរដ្ឋបាលរបស់បងប្អូនមានចំណងជើងបងប្អូនដាក់ចំណងជើងទៅហើយជាចំណងជើងហ្នឹង font អីដឹងណាចំណងជើងគឺធំជាងអត្ថបទ2លេខហើយពាក្យគួរសមគឺធំជាងអត្ថបទហ្នឹងមួយលេខតូចជាងចំណងជើងមួយលេខបាទអញ្ចឹងខ្ញុំឧទាហរណ៍ឡើយនេះគឺអត្ថបទខ្ញុំវាយ12បាទជាទម្លាប់ខ្ញុំវាយអត្ថបទ12អញ្ចឹងកន្លែងនេះពាក្យគួរសមខ្ញុំយក13បាទ13ហើយជួរទី2នេះបាទកន្លែងពាក្យថាឯកឧត្តមនេះគឺយើងវាយតាមការណែនាំមកបាទបណ្ណាបងប្អូនទៅបើកមើលសភៅនេះពាក្យគួរសមត្រូវសរសេរជាអក្សរឆ្លាក់មូលនៅចំកណ្ដាលទំព័រណាដោយប្រើទំហំអក្សរធំជាងទំហំអក្សរអត្ថបទមួយលេខបាទអញ្ចឹងអត្ថបទវាយប៉ុន្មានបងប្អូនដាក់នឹងធំជាងមួយលេខមកអញ្ចឹងអត្ថបទខ្ញុំវាយ12កន្លែងនេះត្រូវប្រមាណឯកឧត្តមហ្នឹងបាទគឺ13មក13អត់មានទេលេខរើសអត់មានទេណាអញ្ចឹងបងប្អូនស្រួលទេបងប្អូនវាយលើ key ទៅវាយលេខមក13មកហើយ enter មកបាទអញ្ចឹងខ្ញុំឧទាហរណ៍មួយទៅណាសូមគោរពជូនឯកឧត្តមបាទដោយសារថ្ងៃមុនខ្ញុំមានសំណើមួយទៅដែរទៅក្រសួងមហាផ្ទៃអញ្ចឹងខ្ញុំដាក់ឧទាហរណ៍ចុះឯកឧត្តមខ្ញុំទោសបាទអត់ទាន់បដូរ font អភិសន្តិបណ្ឌិតបាទឧត្តមអភិសន្តិបណ្ឌិតសសុខាបាទឧបនាយករដ្ឋមន្ត្រីណាបាទវាយពេញណាបាទកន្លែងងារស័កហ្នឹងឧបនាយករដ្ឋមន្ត្រីបាទឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទអញ្ចឹងបន្ទាប់មកធ្វើអីទៀតបាទបន្ទាប់មកធ្វើអីទៀតទៅមើលក្បួនយើងទៀតមកណានេះកន្លែងដាក់ពាក្យគួរសមហើយងារស័កអ្នកទទួលលិខិតដាក់ហើយណាបាទងារស័កអ្នកទទួលលិខិតយើងដាក់ហើយដល់ពេលដែលនេះយ៉ាជាប់ជប់នេះគំរូឲ្យយើងមើលទេណាអាយ៉ាស់លឿនពេកសុំទោសងារស័កអ្នកទទួលលិខិតដាក់ហើយឯកឧត្តមដាក់ឯកឧត្តមអីមកហើយលោកទាវអីហោហែអញ្ចឹងកន្លែងនេះកន្លែងលំបាកបន្តិចសម្រាប់បងប្អូនមួយចំនួនគឺកន្លែងសរសេរកម្មវត្ថុបាទកន្លែងសរសេរកម្មវត្ថុគឺជាសេចក្តីសង្ខេបនៅគោលបំណងនៃលិខិតហើយត្រូវសរសេរនៅរឹមទំព័រខាងឆ្វេងដោយរំលងមួយបន្ទាត់ពីក្រោមងារស័កអ្នកទទួលលិខិតបាទអញ្ចឹងជាការណែនាំឲ្យរំលងមួយបន្ទាត់អញ្ចឹងបងប្អូនមិញ enter មួយណាអញ្ចឹង enter មួយទៀតមកហើយតម្រឹមខាងឆ្វេងអញ្ចឹងចុច control L មកដាក់អក្សរថាកម្មវត្ថុបាទកម្មវត្ថុហើយមើលការណែនាំមកណាអូត្រង់នេះដូចជារំលងមួយបាទសុំទោសណាត្រង់នេះរំលងមួយនេះខ្ញុំមើលតិចក្នុងសភៅដូចអត់ដាក់បាទងារស័កអ្នកទទួលលិខិតហើយគាត់អត់មានដាក់កន្លែងតាមរយៈឯកឧត្តមអត់មានណាអត់មានអញ្ចឹងខ្ញុំសូមជំរាបបន្តិចពាក់ព័ន្ធមួយកិច្ចការរដ្ឋបាលថ្នាក់ឃុំធ្វើលិខិតទៅដល់ឧបនាយករដ្ឋមន្ត្រីក្រសួងអីជាដើមគឺមិនអាចទៅឆ្កុយខ្លួនឯងយើងបានទេអញ្ចឹងត្រង់នេះសូមថែមបន្តិចមកបងប្អូនណាសូមថែមថាតាមរយៈបាទតាមរយៈបាទតាមរយៈហើយកន្លែងហ្នឹងបងប្អូនមើលណាកន្លែងតាមរយៈហ្នឹងចាប់ទៅសេអក្សរទៅគឺហើយនឹងកន្លែងកម្មវត្ថុហ្នឹងគឺត្រូវឲ្យស្មើគ្នាអញ្ចឹងដើម្បីធ្វើឲ្យស្មើគ្នាបងប្អូនត្រូវទៅប្រើនេះបាទសញ្ញារូបកូនជីងនេះអញ្ចឹងកម្មវត្ថុអាខាងលើនេះគឺកន្លែងដែលបងប្អូនចាប់ផ្ដើមហើយអាខាងក្រោមគឺកន្លែងដែលអាចដាក់ជួរទី2ជួរអីទៅខ្ញុំទាញវាទៅសិនវាទៅទាំងអស់គ្នាឥឡូវខ្ញុំទាញឲ្យលើមកវិញណាទាញឲ្យលើមកវិញនៅពេលខ្ញុំវាយ tab មួយទៅគឺខ្ញុំដាក់ សញ្ញាត្រេវាមានច្រើនណាតាមរយៈបាទលោកអភិបាលបាទលោកអភិបាលនៃគណៈបាទអភិបាលនៃគណៈអភិបាលស្រុកស្អាងបាទហើយឡើយនេះបងប្អូនដូរ font តាមក្រោយមកបាទអត់ដាក់អក្សរឆ្លាក់ចឹងទេបាទគឺទៅ font ខ្មែរ OS សៀមរាបហើយទំហំសុំទៅជា12មកណាបាទ12មកណាបន្ទាប់មកទៀត enter មួយទៀតមកតាមរយៈអ្នកណាទៀតគឺឯកឧត្តមអបាលនៃគណៈអបាលខេត្តបាទអញ្ចឹងបងប្អូនទាញសញ្ញានេះមកនេះទាញមកបាទដាក់វាឲ្យស្មើគ្នាកន្លែងពាក្យថាលោកអបាលហ្នឹងណាបាទហ្នឹងគេប្រើអាហ្នឹងនេះប្រើអាលឿនខ្ញុំពងទាញឃើញទេបាទឯកឧត្តមលូតអក្សរឆ្លាក់បងប្អូនដូរមកមក S សៀមរាបទំហំ12បាទឯកឧត្តមបាទអភិបាលបាទអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលណាបាទបន្ទាប់មកកន្លែងអក្សរកម្មវត្ថុនេះគឺត្រូវទៅសេចាប់ផ្ដើមឲ្យស្មើនឹងពាក្យជាមួយនឹងលោកអាបាលហើយនឹងឯកឧត្តមអាបាលណាអញ្ចឹងកន្លែងហ្នឹងធ្វើមិនទៅបាទធ្វើដូចមិញទៀតណាបងប្អូនមើលកន្លែងតាមរយៈអំបញ្ញមិញយើងដាក់ម៉ៅលើហ្នឹងមកយើងឃើញនេះយើងឃើញសញ្ញាកូនជីងនៅខាងលើនេះចាប់ផ្ដើមពីកន្លែងណាហើយអញ្ជីងខាងក្រោមនៅចំកន្លែងណាអញ្ចឹងកន្លែងកម្មវត្ថុបងប្អូនធ្វើអញ្ចឹងដែរណាបងប្អូនធ្វើអញ្ចឹងដែរសញ្ញាខាងលើនៅចំកន្លែងហ្នឹងដូចគ្នាឯខាងក្រោមទាញវាឲ្យដល់ក្រិតលេខ2នេះមកហើយវាមកមួយបងប្អូនចាប់ឲ្យមួយលើវិញទាញមកវិញអញ្ចឹងពេលហ្នឹងកន្លែងកម្មវត្ថុបងប្អូនវាយ tab កំណត់សញ្ញាហ្នឹងហើយបងប្អូនវាយ tab មកផាច់ឃើញទេវានឹងលោតមកតម្រឹមស្មើគ្នាតែម្ដងបាទវានឹងលោតមកតម្រឹមស្មើគ្នាតែម្ដងអញ្ចឹងទៅសេមកខ្ញុំដូរ font បន្តិចវាជាប់ font ណាដូរ font មកបាទកម្មវត្ថុសំណើបាទសំណើសុំផ្លាស់ប្ដូរត្រាមូលបាទផ្លាស់ប្ដូរត្រាមូលបាទរបស់រដ្ឋបាលបាទរបស់រដ្ឋបាលឃុំកោះខែលស្រុកស្អាងខេត្តកណ្ដាលបាទបាទឃើញទេ មួយទៀតបាទបងប្អូនចាប់ដើមរៀបរាប់បាទកន្លែងចាប់ដើមរៀបរាប់បងប្អូន enter ផាច់ចឹងត្រង់ហ្នឹង clear ចាប់ផ្ដើមត្រូវចាប់ផ្ដើមទៅសេឲ្យស្មើពីក្រោមពាក្យថាសំណើហើយនឹងពាក្យឲ្យក្រោមពាក្យថាលោកអភិបាលឬក៏ឯកឧត្តមអភិបាលហ្នឹងតែម្ដងអត់ឲ្យទៅណាផ្ដេសផ្ដាស់ឲ្យធ្វើម៉េចឲ្យស្មើចឹងមិនមែនដក clear ណាមិនមែនដក clear ចឹងស្មើទេអត់ធ្វើចឹងទេបងប្អូនទៅមើលអារូបខ្ញុំប្រាប់ពីខាងលើនេះខាងលើនេះអាខាងលើនេះអាកូនជីងទាញអាកូនជីងខាងលើវិញមកដាក់ចំលេខ2ណាអាមិញយើងដាក់អាខាងក្រោមចំលេខ2ឥឡូវយើងទាញអាកូនជីងខាងលើមកដាក់ចំកន្លែងលេខ2ណាហើយទាញអាជីងខាងក្រោមទៅស្មើខាងដើមវិញណាវាទៅពីអត់អីទេហើយខ្ញុំចាប់អាមួយមកនេះចាប់អាលើទាញមកកន្លែងលេខ2មកវានឹងចាប់ដើមត្រឹមនឹងស្មើគ្នាស្អាតតែម្ដងបាទចឹងសេមកស្អីគេបាទសេចក្តីដូចមានចែងណាសេចក្តីដូចមានចែងក្នុងកម្មវត្ថុនឹងអត់មានយោងទេណាបើមានយោងដាក់យោងទៀតទៅបាទសេចក្តីដូចមានចែងក្នុងកម្មវត្ថុខាងលើបាទកម្មវត្ថុខាងលើខ្ញុំបាទទៅបាទខ្ញុំបាទសូមគោរពជំរាបជូនណាសូមគោរពជំរាបជូនដាក់គោរពងាររបស់គាត់ទៀតណាបាទឯកឧត្តមអភិសន្តិបណ្ឌិតបាទឧត្តមអភិសន្តិបណ្ឌិតកន្លែងហ្នឹងបងប្អូនអាចកាត់ទៅកុំដាក់នៅវែងទាំងអស់មកអីព្រោះយើងឃើញមានការណែនាំមួយរបស់ខុទ្ទកាល័យសម្ដេច មហាវធិបតីនាយករដ្ឋមន្ត្រីលោកណែនាំបងប្អូនអាចទៅមើលបន្ថែមណាហើយកែកុន font អីយ៉ាងម៉េចចាំខ្ញុំនឹងបង្ហាញទៀតកុំឲ្យវីដេអូនេះវែងពេកអញ្ចឹងបងប្អូនឆ្ងល់អីត្រង់ការរៀបចំត្រឹមប៉ុណ្្នឹងអាច comment សួរនៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងព្យាយាមធ្វើបង្ហាញជូនបងប្អូនយើងទាំងអស់គ្នាដើម្បីឲ្យបងប្អូនអ្នករដ្ឋបាលរបស់យើងអាចរៀបចំលិខិតទៅបានត្រឹមត្រូវបាទបានត្រឹមត្រូវបាទអញ្ចឹងនេះខ្ញុំអត់ទាន់គេហៅថាធ្វើឲ្យស្អាតបន្ថែមទៀតទេគ្រាន់តែបង្ហាញពិសេសកន្លែងតាមរយៈកន្លែងកម្មវត្ថុហើយនិងកន្លែងឃ្លាចាប់ផ្ដើមនៅក្នុងការរៀបរាប់សេចក្តីនេះបាទអរគុណ។